ជានារីជនទាំងឡាយនារីជនទាំងឡាយសន្តិកម្មឧបកតាអេវៈសន្តិកម្មឧបកតាអេវៈចូលទៅហើយកាន់ទីចិត្តមែនពិតចូលទៅកាន់ហើយកាន់ទីចិត្តមែនពិតចូលទៅហើយកាន់ទីចិត្តមែនពិតចូលទៅហើយកាន់ទីចិត្តមែនពិតជានន្តៈទៅដឹងជានន្តៈទៅដឹងតសមរសៈអមរភវង្សតសៈបុរសៈអមរភវង្សនៅភវៈនេះកងោកនោះជាសត្វមិនមែនកងោកនៅភវៈនៃកងោកនោះជាសត្វមិនមែនជាកងោកបសាធនាងរីគ្រឿងប្រដាប់បសាធនាងរីគ្រឿងប្រដាប់នៅវៈកោដេអខនកាំងនៅវៈកោដេអខនកាំងជារបស់មានតម្លាយមានកោត9ជាប្រមាណជារបស់មានតម្លាយមានកោត9ជាប្រមាណអហោសេបានមានហើយអហោសេបានមានហើយតតាសហសង្ឃរីសាននីទ្របតតាសហសង្ឃរីសាននីទ្របសេដ្ឋនាគឺសេដ្ឋីសេដ្ឋនាគឺសេដ្ឋីទីយថាឲ្យហើយទីយថាឲ្យហើយកត្វាធ្វើកត្វាធ្វើអាហដ្ឋកម្មមូលังហដ្ឋកម្មមូលังឲ្យជាតម្លាយនេះហដ្ឋកម្មឲ្យជាតម្លៃនៃហត្ថកម្មទៀតអបច្ឆារីសំនួយតេថាបច្ឆារីសំនួយតេថាបណកកបណកអេតាំងបសាធនាងរីគ្រឿងប្រដាប់នោះអេតាំងបសាធនាងរីគ្រឿងប្រដាប់នោះតាយៈវិសាខាយៈគឺនាងវិសាខានោះតាយៈវិសាខាយៈគឺនាងវិសាខានោះបាត់ធាងបានហើយបាត់ធាងបានហើយសន្តេអ្នកប្រុសវិបាកជាគ្រឿងហោចេញវិសន្តេអ្នកប្រុសវិបាកជាគ្រឿងហោចេញកេសកម្មសនីកម្មអវ័យកេសកម្មសនីកម្មអវ័យព្រះហារោរីចម្លើយតេថាហារោរីចម្លើយតេថាគរៈបានលើថាបានលើថាអវិសាខានីនាងវិសាខានោះអវិសាខារីនាងវិសាខានោះតត្វាថ្វាយហើយថ្វាថ្វាយហើយទេវរៈសាតកាំងនៅសម្ពត13ជីវរព្រះសាតកាំងនៅសម្ពត13ជីវរវិគ្រោះថាម៉េចវិគ្រោះមើលទេវរៈសាតកាំងមើលជេវរៈសសាដកាំងទីទីវិគ្រោះគេទៅនិយាយទាំងវិគ្រោះគេចង់បាត់សម្រាប់ឯងទៅឲ្យវិគ្រោះនិយាយថាអាវាខ្ជាក់វាវិគ្រោះវាមានពីរចំណែកមិនចឹងមកនៅក្នុងវិគ្រោះបាត់វិគ្រោះមួយគេមានចំណែកពីរហៅគេហៅថាម៉េចខ្លះទេអត់ទេទៅគេនៅក្នុងបាត់វិគ្រោះមួយវាមានពីរចំណែកចំណែកនៅក្នុងវិគ្រោះហ្នឹងគេហៅថាវាខ្ជាក់ដល់បាត់សម្រាប់ហ្នឹងគេហៅជាវុទ្ធៈតើដូចជាវិគ្រោះមិញនិយាយតើវាខ្ជាក់មកក្នុងវុទ្ធៈអត់តន់មានណាអខ្ជិយយល់ទេអត់យល់ទេចៃវរៈសាដកាំងចៃវរៈសាដកាំងចៃវរៈសាដកាំងតើនៅដូចថាប្រយោគចៃវរៈសៈវាវិកហៈដកចៃវរៈសៈសាដកាំងចៃវរៈសាដកាំងដកចៃវរៈសៈសាដកាំងហ្នឹងគេហៅទីជាវាខ្ជាក់ដល់អត់អារបត់សអារបត់សម្រាប់ចៃវរៈសាដកាំងហ្នឹងគេហៅទីវុទ្ធៈគណាយើងអាចយើងវិគ្រោះយើងទៅថាអស់មកទៅថាអីចៃវរៈសៈសាដកាំងហ្មងទៅថាគ្រប់ពីរចំណែកសាគណាឃើញអាហ្នឹងវានៅនឹងហើយខ្ជិលនិយាយថែមទៀតមកទៅដែលតើអានឹងវាមានពីរប្រយ័ត្នពីរចំណែកអញ្ចឹងយកអឺភិក្ខុសហសានាង
ដល់ពន់នៃភិក្ខុទាំងឡាយសោសហាសានាងដល់ពន់នៃភិក្ខុទាំងឡាយវិសតិ20វិសតិយាវិសតិយា20អវិសតិយាទៅវិសតិយា20អាទាសៈបានថ្វាយហើយវិសតិយា20អាទាសៈបានថ្វាយហើយហ្នឹងហើយអាសុតាំងអបិៈនៅចេះផងសុតាំងអបិៈនៅចេះផងទូជាយោអបិៈនៅមជ្ឈុលទាំងឡាយផងទូជាយោអបិៈនៅមជ្ឈុលទាំងឡាយផងអច្ឆនាងអបិៈនៅទឹកសម្រាប់ជ្រលក់ផងរជ្ជនាងអបិៈនៅទឹកសម្រាប់ជ្រលក់ផងសន្តិកាំងដែលជាទ្រពសន្តិកាំងដែលជាទ្រពអត្តនោរបស់ខ្លួនអត្តនោរបស់ខ្លួនកសបៈសម្មាសម្ពុទ្ធកាលេកសបៈសម្មាសម្ពុទ្ធកាលេក្នុងការនេះព្រះសម្មាសម្ពុទ្ធប្រណិមថាកសបៈក្នុងការនៃព្រះសម្មាសម្ពុទ្ធប្រណិមថាកសបៈតាវិសាខារីនាងវិសាខានុតាវិសាខារីនាងវិសាខានុលភិបានហើយលភិបានហើយអ៊ីម៉ាំងបាសាថានឹងនៅគ្រឿងប្រដាប់នេះអ៊ីម៉ាំងបាសាថានឹងនៅគ្រឿងប្រដាប់នេះមហារីដាមហាតអ៊ីម៉ាំងមហាលតាបាសាថានឹងអ៊ីម៉ាំងមហាលតាបាសាថានឹងនៅគ្រឿងប្រដាប់មហាលតានេះនៅគ្រឿងប្រដាប់មហាលតានេះអានិសន្តេអ្នកព្រោះវិបាកជាគ្រឿងហោចេញនិសន្តេអ្នកព្រោះវិបាកជាគ្រឿងហោចេញតាសៈចេវរៈទានាសៈតាសៈចេវរៈទានាសៈនៃចេវរៈទាននោះនៃចេវរៈទាននោះហ្នឹងហើយចាំមានទានមានអានិសង្សច្រើនណាតោះហេមែនប៉ាត់ហេមែនប៉ាត់ទេវរៈទាននាងរីកាថ្វាយនៅជីវរៈទាននាងរីកាថ្វាយនៅជីវរអថៃនាងរបស់ស្ត្រីទាំងឡាយអថៃនាងរបស់ស្ត្រីទាំងឡាយបបោតិរមែងដល់បបោតិរមែងដល់បតកាំងនៅទីបំផតតកាំងនៅទីបំផតមហាលតាបាសាធនេនៈមហាលតាបាសាធនៈធនដេនៈហ្នឹងហើយដោយផនដៈគឺគ្រឿងប្រដាប់មហាលតាដោយផនដៈគឺគ្រឿងប្រដាប់មហាលតាឈ្មោះថាមហាលតាតាមហាលតាចៃវរៈទាននាងរីកាថ្វាយនៅជីវរចៃវរៈទាននាងរីកាថ្វាយនៅជីវរបរិសាណាងរបស់បរោះទាំងឡាយបរិសាណាងបរោះទាំងឡាយបបោតិរមែងដល់បបោតិរមែងដល់មតកាំងនៅទីបំផតមតកាំងនៅទីបំផតអធិមយៈបតៈចៃវរេណេអធិមយៈបតៈចៃវរេណេដោយបាននឹងជីវរដែលសម្រេចហើយដោយរិទ្ធដោយបាននឹងជីវរសម្ដែងសម្រេចហើយដោយរិទ្ធនិយាយថាមកស្រីនោះថ្វាយចៃវរៈទានថាជីវរនឹងបានមហាលតាប្រាសាទនឹងគ្រឿងប្រដាប់ឈ្មោះថាមហាលតាចំណែកបបរោះវិញបើថ្វាយជីវរដល់ភិក្ខុសង្ឃប្រាថ្នាអញ្ចឹងណាក្នុងបាទអត់ស្អីបាទនឹងជីវរដែលសម្រាប់ដោយបានប៉ុន្តែក្នុងរឿងដូចមានតាម៉ានអ្នកនឹងអាវនឹងហើយគេធ្វើកឋិនស្រីស្អីធ្វើកឋិនមកកណោសងឃើញបានអីស្រុកនេះហងម្លែកទេណោះតែសួរតាមអីមហាសេដ្ឋីចុះបាត់ហើយមហាសេដ្ឋីរីមហាសេដ្ឋីមហាសេដ្ឋីណាកាត់វ៉ាធ្វើហើយកាត់វ៉ាធ្វើហើយព្រះវច្ឆាំងនៅការរៀបចំព្រះវច្ឆាំងនៅការរៀបចំទីតោដល់ធីតាទៅដល់ធីតាហ្នឹងហើយមានសេហៈដោយខែទាំងឡាយសេហៈដោយខែទាំងឡាយចតោហៈ4អេវ៉ាំងដោយប្រការៈយ៉ាងនេះ
ទៅហេ4អីវងដោយបការៈយ៉ាងនេះតតេតិមានោកាលឲ្យតតេមានោកាលឲ្យតេយធម្មងនៅតេយធរតេធម្មងនៅតេយធរតាសាវិសាខាយៈដល់នាងវិសាខានោះតាសាវិសាតាសាវិសាខាយៈដល់នាងវិសាខានោះអតិសិបានឲ្យហើយអតិសិបានឲ្យហើយអកតសតានិនៅរយនិរទេសទាំងឡាយបញ្ចៈ5សកសកដាក់សតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5កហាបណៈបរានិដែលពេញហដែលពេញដោយកហាបណៈទាំងឡាយកហាបណៈកហាបៈកហាកហាបណៈអានឹងរូបវិញ្ញាណមែនទីស្នាអានឹងដូចគុំមកដែលពេញដោយកហាបណៈកហាបណៈបរានិដែលពេញដោយកហាបណៈទាំងឡាយអត់មានទាំងឡាយទេកហាបណៈបាទតែពេញដោយកហបណៈអតិសិកហបណៈអតិសិបានឲ្យហើយអតិសិបានឲ្យហើយហើយនៅអីទៀតមើលសក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5សក្កដសតានិនៅរនៅរយនៃរទេសទាំងឡាយបញ្ចៈ5សវណ្ណភិជនៈបូរានិសវណ្ណភិជនៈបូរានិតែពេញដោយភិជនៈដែលជាវិការនិមិត្តដែលពេញដោយភេជ្ជនៈដែលជាវិការៈនៃមាសបានឲ្យនៅអីទៀតណសក្កដសតានិនៅរយនៃរទេសទាំងឡាយសក្កដសក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5បញ្ចៈ5ព្រះចតៈភេជ្ជនៈបូរានិដែលពេញដោយភេជ្ជនៈដែលជាវិការៈនីប្រាព្រះចតៈភេជ្ជនៈបូរានិដែលពេញដោយភេតដែលជាវិការៈនៃប្រានៃប្រាសក្កតសតានិនៅរយនៃរទេសទាំងឡាយសក្កតសតានិរីនៅរយនៃរទេសទាំងឡាយចៈ5ចៃបញ្ចៈ5តម្ពៈភេជនៈបូរានិតម្ពៈភេជនៈបូរានិដែលពេញដោយភេជនៈដែលជាវិការៈនីតង់ដែងដែលពេញដោយភេជនៈដែលដែលជាវិការៈនៃតង់ដែងដែងមិនដែងដែងសក្កតសតានិនៅរយនៃរទេសទាំងឡាយសក្កតសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5បញ្ចៈ5កាំងសភិជនៈបូរានិអានេះនឹងបើកតែភិជនៈដែលជាវិការៈនេះសម្រាប់ប៉ុន្តែនៅណាបតតនវន្ថកោសិយវត្ថុបូរានិដែលពេញដោយអូអានោះបាត់មួយមើលទៅបាត់មួយអត់បាត់បាត់មួយបាត់កាំងស័កមួយនៅសម្រិតមួយទៀតបាត់សម្រិតមួយអានោះអនុសុត្តៈអីនោះតវន្ថសុត្តវន្ថកោសិយវត្ថណោះទៅទៀតសក្កដសតានិនៅរយនៃរទេសទាំងឡាយសក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5បញ្ចៈ5សតវដ្ឋកោសយវដ្ឋបូរានិសតោត្រូវសតៈសតៈសតវដ្ឋសតវដ្ឋតែលោកអនសតៈវិញសតវដ្ឋសុតវដ្ឋកោសិយ
សុតៈវុដ្ឋៈបានហើយប៉ណ្ណឹងបានហើយវាមានអាកោយហើយគាត់ថាមានឯងលោកអណណចោលហ្នឹងហើយតោះវុដ្ឋៈដល់ពីរលោកមួយចោលហ្នឹងហើយតោះសុតៈវុដ្ឋៈកោសីយៈវុដ្ឋៈបូរណានិតែពេញដោយសម្ពតដែលពេញដោយសម្ពតដែលសម្រេចហើយដោយដែលសម្រេចហើយដោយចេះនិងសម្ពតដែលសម្រេចហើយដោយសោតដែលសម្រេចហើយដោយចេះនឹងសម្ពតនឹងដែលសម្រេចហើយដោយសោតដែលសម្រេចហើយដោយសោតសក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5សក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5តេលៈបូរាណិដែលពេញដោយប្រេងហើយសពៈតោះសពៈបូរាណិដែលពេញដោយសពៈសពៈបូរាណិដែលពេញដោយសពៈបោះគ្រាយសក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5សក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5តេលៈបូរាណិដែលពេញដោយប្រេងតេលៈបូរាណិដែលពេញដោយប្រេងសក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5សក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5អនិតៈបូរាណិដែលពេញដោយស្គាល់អំពៅឡងសាលិកឯងមានសាលិកអត់សាលីអអូអានឹងសាបប្រាតាមនោះមកតែប៉ុតវិញផានិតៈមួយអានឹងបាត់មួយអូខេតអាសាលីសាលីតន្តុលៈបូរាណិដែលពេញដោយស្រូវស្រឡាដែលពេញដោយអង្គនេះស្រូវស្រឡៃសាលីតន្តុលៈបូរាណិដែលពេញដោយអង្គនេះស្រូវស្រឡៃហើយស្រូវស្រឡៃសក្កដសតានិនៅរយនេះរទេសទាំងឡាយបញ្ចៈ5សក្កដសតានិនៅរយនៃរទេសទាំងឡាយបញ្ចៈ5អានាងកលៈផាឡាទិឧបការណៈបូរាណិនាងកលៈផាឡាទិឧបកៈឧបការណៈបូរាណិដែលពេញដោយឧបករណ៍មានអង្គលនិងផាលជាដើមដែលពេញដោយឧបករណ៍មានអង្គលនិងផាលជាដើមផាលជាដើមតោះគេរបានឮថាគេរបានឮថាអេវាងចិន្តនានឹងកំណត់យ៉ាងនេះអិតិថាទីកំណត់យ៉ាងនេះអិតិថាទីតារីធីតាតារីធីតាអមិរបស់អញពមិរបស់អញតានោះសាប់នេះហ្នឹងហើយតានោះតានោះមកបហិនេះកុំបញ្ជូនទៅឡើយនំទៀតបញ្ជូនទៅឡើយអីគេឡើងអីមិញស្អីគេទៅឡើងអីមានគេស្រាប់ទៅណោះមៀមៀភៈអ្នកណោះមៀបហិនេះមិញបញ្ជូនទៅឡើយគុំបញ្ជូនទៅឡើយគុំបញ្ជូនទៅឡើយកេហៈទ្វារង្កានទ្វានីផ្ទះកេហៈទ្វារង្កានទ្វានីផ្ទះបរាសាពុកលាសារបស់បុគ្គលដតីបុគ្គលាសារបស់បុគ្គលដតីរចនេអ្នកដោយពាក្យអិតិថាអ្នកដោយពាក្យអិតិថាអថោរិសិដីត្រូវការអថោរិសិដីត្រូវការវត្ថុណាដោយវត្ថុវត្ថុណាដោយវត្ថុអសុគេអ្នកនាមអ្នកឈ្មោះឯណោះអសុគេអ្នកនាមអ្នកឈ្មោះឯណោះមេដល់យើងមេដល់យើងអធរមេញមានសមេញមានកតថាណេក្នុងទីជាទីទៅអកតថាណេក្នុងទីជាទីទៅធីតាយៈនីធីតាមិនធីតោអធីតាយៈនីធីតាតោធីតោនីធីតាធីតោនីធីតាមគ្គមគ្គរបស់យើងមគ្គមគ្គរបស់យើងអោសិបានមានហើយអោសិបានមានហើយអាសាសេធណោដល់សេថៃនោះអាសេធណោដល់សេថៃនោះតាសមាព្រោះហេតុនោះអាសមាព្រោះហេតុនោះ
អាសេថៃរីមហាសេថៃអាសេថៃរីមហាសេថៃកលាំងញ៉ាំងបុគ្គលទាពេសិឲ្យឲ្យហើយពួកកលាំងញ៉ាំងបុគ្គលទាពេសិឲ្យឲ្យហើយសាបសាពោបករណានីសាពោបករណានីនៅឧបករណ៍ទាំងពួងទាំងឡាយនៅឧបករណ៍ទាំងពួងទាំងឡាយមហាសេថៃរីមហាសេថៃហើយរីមហាសេថៃអាថាពេតវ៉ាតាំងតុកហើយពេតវ៉ាតាំងតុកហើយវណ្ណៈទាវណ្ណៈទាសយោនៅនាងវណ្ណៈទាស័យទាំងឡាយទាសយោនៅនាងវណ្ណៈទាស័យទាំងឡាយទេសោទេសោ33ទេសោទេសោ33តាពីលង្ការៈបដិមន្តិតាតាពីលង្ការៈបដិមន្តិតាតែប្រដាប់ចំពោះហើយដោយគ្រឿងអលង្ការទាំងពួងតែប្រដាប់ចំពោះហើយដោយអលង្ការទាំងពួងតែគ្រឿងរៈថេលរតរដ្ឋេលរត់អេកេកាស្មឹង11អេកេកាស្មឹង11នាំមកពីអេកៈនិងអេកៈអតិសិបានឲ្យហើយអតិសិបានឲ្យហើយរដ្ឋសតានឹងនៅរយនៃរត់ទាំងឡាយរដ្ឋសតានឹងនៅរយនៃរត់ទាំងឡាយសតានេះនិងសតានេះបញ្ចៈ5បញ្ចៈ5ទៀតអាបានប្រយោគក្រោមទៀតគាត់ឲ្យស្អីទៀតនោះមហាសេដ្ឋីរីមហាសេដ្ឋីមហាសេដ្ឋីរីមហាសេដ្ឋីអតិសិបានឲ្យហើយអតិសិបានឲ្យហើយតាទិយថាសហសបរិចារិកាយោទិយថាសហសបរិចារបរិចារិកាយោនៅស្រីអ្នកបំរើនៅស្រីអ្នកបំរើមានពាន់ទី2ដោយកន្លះជាប្រមាណទាំងឡាយមានពាន់ទី2ដោយកន្លះទី2ដោយកន្លះទាំងឡាយជាប្រមាណទាំងឡាយជាប្រមាណទាំងឡាយកញ្ញាអ្នកដោយពាក្យអិតថាអ្នកដោយពាក្យអិតថាទុំហេរីអ្នកទាំងឡាយទុំហេរីអ្នកទាំងឡាយអេតកាមានប្រមាណប៉ុណ្ណេះអេតកាមានប្រមាណប៉ុណ្ណេះធីតរាងយ៉ាងធីតាមេមយហੰងរបស់យើងធីតរាងយ៉ាងធីតាមេយហੰងរបស់យើងអាហាពេនតិយោកាលឲ្យងូតថាអ្នកហាពេនតិយោកាលឲ្យងូតហោចេនតិយោកាលឲ្យបរិភោគហោចេនតិយោការឲ្យបរិភោគអលង្ការន្តីការប្រដាប់អលង្ការន្តីតិយោអលង្ការន្តិយោការប្រដាប់អលង្ការន្តិយោការឲ្យប្រដាប់ការប្រដាប់ការប្រដាប់វិចារថៈចូលត្រាច់ទៅវិចារថៈចូលត្រាច់ទៅអញប្រែមើលបញ្ចាយផងណាអថៈគ្រានោះអថៈគ្រានោះអេតាំងចេតនាងរីកំណត់នោះហិតៈថាតណាងរីកំណត់នោះអីតេថាអាហាងរីអញអាហាងរីអញទេសាមិនឹងឲ្យសាមិនឹងឲ្យគាវោនៅកោទាំងឡាយនៅកោទាំងឡាយទីតោដល់ធីតាតោដល់ធីតាមេមេរបស់អញមេមេរបស់អញអហោសិបានមានហើយសិបានមានហើយតមហាសេដ្ឋិណោដល់មហាសិទ្ធិនោះអមហាសេអស្សៈមហាមហាសេដ្ឋិណោដល់មហាសិទ្ធិនោះទេសាមិនឹងមកពីអីទេសាមិមកពីទាធាតសសាមិសសាមិគាត់ណាសោមហាសេដ្ឋិរីមហាសិទ្ធិនោះសោមហាសេដ្ឋិរីមហាសិទ្ធិនោះអាណាពេសិបង្កប់ហើយពេសិបង្កប់ហើយអាណាពេសិមកពីអីអាបពបតចេរមៀនចាញ់ខុសបាត់អាណាធាតណាពេបច្ច័យអីអចេតន័យយកមិនប្រែថាញ៉ាំងមិនប្រែថាបង្កប់មិនប្រែថាញ៉ាំងឲ្យគេបង្កប់
អាហ្នឹងអាហ្នឹងពួកធៀតហ្នឹងហៅថាបណ្ឌកធៀតហើយណាពេលបច្ច័យហ្នឹងមិនចុះក្នុងអត្តការការរិតឯណាចំពោះសัพท์ហ្នឹងចូលក្នុងអសកថាយើងអត់ប្រើតែញ៉ាំងទៅចាំសัพท์ហ្នឹងមួយណាពេលយើងអសកថាពុរិសេនៅបរោះទាំងឡាយតេថាពុរិសេនៅបរោះទាំងឡាយតេថាភនេមនាងនាយភនេមនាងនាយគុំហេរីអ្នកទាំងឡាយកច្ឆថាចូលទៅគុំហេរីអ្នកទាំងឡាយកច្ឆថាចូលទៅគុំហេរីអ្នកទាំងឡាយគុំហេរីអ្នកទាំងឡាយវិវរិទ្វាបើកហើយវិវរិទ្វាបើកហើយកេរាំងនៅទ្វាកេរាំងនៅទ្វាចូលលវរស័កនេះក្រោលតូចចូលលវចស័កនៅក្រោលតូចនៃនៃក្រោលតូចនៃក្រោលតូចវិជ្ជប្រក្រោលកន្ធវាកាន់យកហើយកន្ធវាកាន់យកហើយអរិយោនៅស្គរទាំងឡាយអរិយោនៅស្គរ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 គេវាយគេទូងហ្នឹងអូស្គរស្គរទាំងឡាយអាត្មានិយាយអាខ្ជិលអមិនត្រូវស្គរស្គរតែទេសោ3ទេសោ3គៀវុទេសុក្នុងគៀវុទាំងឡាយតៃសុ3សុក្នុងគៀវុទាំងឡាយតៃសុ3តថាថាចូលឆថាចូលឆគំហេរីអ្នកទាំងឡាយគំហេរីអ្នកទាំងឡាយតថាថាចូលឆថាចូលឆបះសេសុក្នុងខាងទាំងឡាយបះសេសុក្នុងខាងទាំងឡាយឧបោសុទាំង2ឧបោសុទាំង2ឋានេក្នុងទីឋានេក្នុងទីឧសភមតេដែលមានឧសភៈជាប្រមាណឧសភមតេដែលមានឧសភៈជាប្រមាណអពុធលតោពុធលតោតោចំណាយតតឹងអោចំណាយតតឹងដោយចំណាយតតឹងពុធលតោដោយចំណាយតតឹងគំហេរីអ្នកទាំងឡាយគំហេរីអ្នកទាំងឡាយទេតេថាចូលកំអោយទេតេថាចូលកំអោយបន្តុងដើម្បីទៅបន្តុងដើម្បីទៅបរាំងឋានังកន្តិរតីបរាំងឋានังកន្តិរតីតតោឋានតោចាទីនោះតតោឋានតោចាទីនោះជាវីណាំងដល់មេកោទាំងឡាយជាវីណាំងដល់មេកោទាំងឡាយគុំហេរីអ្នកទាំងឡាយរីអ្នកទាំងឡាយណាបាទទៀតនេះអាទើអានេះបាទបបយោគអមីអតថៈគុំឲ្យឡើយមីអតថៈគុំឲ្យឡើយអមិញបាទអាត្មាទៅវាពីដាក់អាទេថាអានេះតថៈប្រែឡើងវិញកន្តុងដើម្បីទៅកន្តុងដើម្បីទៅប្រាំងឋានังកន្តិរតីតតោឋានតោចាទីនោះបរាំងឋានังកន្តិរតីតតោឋានតោចាទីនោះជាវិញ្ញាណដល់មេគោទាំងឡាយគំហេរីអ្នកទាំងឡាយហេរីអ្នកទាំងឡាយអរិយថៈក៏3ធ្វើអរិយថៈក៏3ធ្វើហេរីសញ្ញានៅសញ្ញានេះស្គរភេភេរីសញ្ញានៅសញ្ញានៃស្គរភតកាលេក្នុងការជាទីឈរហើយភតកាលេក្នុងការជាទីឈរហើយអេវាំងយ៉ាងនេះបានយ៉ាងនេះបន្តទៀតតេពុរិសារីបរោះទាំងឡាយនោះតេពុរិសារីបរោះទាំងឡាយនោះអកាំងសុបានធ្វើហើយសុបានធ្វើហើយអថាដោយបការៈយ៉ាងនោះអថាដោយបការៈយ៉ាងនោះតេពុរិសារីបរោះទាំងឡាយនោះតេពុរិសារីបរោះទាំងឡាយនោះអតេប្រែអត់មានយៈនេះគេហៅថាយៈនោះតេអត់យៈប្រើឲ្យម្ដងឲ្យមុនហើយហបកន្តៈវិសយៈហ្នឹងណា
ប្រកន្តវិស័យមាន3យ៉ាងឯមុនមានប្រកន្តវិស័យប្រសិទ្ធៈនិងអនុភូតៈនោះអូយភ្លេចតិចអើអានសូមបានធ្វើហើយឈប់កណាពាក់វ៉ែនតាមួយសិនអាកាងសូបានធ្វើហើយតេរិសញ្ញាំងនៅសញ្ញានិស្កោតេរិសញ្ញាំងនៅសញ្ញានិស្កោវគ្គចតោនិខមេត្វាគាវុតាំងកតកាលេវគ្គចតោនិខមេត្វាគាវុតាំងកតកាលេក្នុងការជាទីចេញទៅហើយក្នុងការជាទីចេញទៅហើយចាក់ក្រោលចាក់ក្រោលទៅហើយអស់គាវុតមួយទៅហើយអស់គាវុតមួយគាវីណាំងនីមេកោទាំងឡាយជាវិញ្ញាណនៃមេកោទាំងឡាយអាប់យកចឹងចឹងទៅសង្កេតណែបើពូបើមិនស្រួលនឹងប្រែនៅខមិតត្វាមិនខុសហ្នឹងនៅខមិតត្វាមិនអាប្រែនៅខមិតត្វាមិនបើតើជាបរោះទាំងឡាយនឹងចាញ់វិក្រោលវិញឃើញអត់ជឿឲ្យតើយើងថ្វាថ្វាអូថាបើត្រូវតែថ្វានោះវាអធិប្បាយឲ្យបាត់ណាណាវាអធិប្បាយឲ្យបរោះឬអធិប្បាយឲ្យកោតែប្រែនៅខមិតត្វាមិនបរោះចាញ់វិក្រោលណាអាកាំងសុបានធ្វើហ្នឹងហើយអាកាំងសុបានធ្វើហើយអាកាំងសុបានធ្វើហើយតេរិសញ្ញាំងនៅសញ្ញានិស្កោតេរិសញ្ញាំងនៅសញ្ញានិស្កោកតកាលេក្នុងការជាទីទៅហើយកតកាលេក្នុងការជាទីទៅហើយអដ្ឋយោចនាំងអស់កន្លះនិយោជពុណៈម្ដងទៀតអដ្ឋយោចនាំងអស់កន្លះយោជពុណៈម្ដងទៀតកន្លះនិយោជកន្លះនិយោជអស់កន្លះនិយោជពុណៈម្ដងទៀតតែវិគ្រោះថាយោចនាសអដ្ឋង្គអដ្ឋយោចនាំងណាជាសមាហមាធិបរកពុរិសសមាសអមាគេណពុចឹងចឹងណាហើយបានអកាំងសុបានធ្វើហើយអកាំងសុបានធ្វើហើយតេរិសញ្ញាំងនៅសញ្ញានិស្កោតេរិសញ្ញាំងនៅសញ្ញានិស្កោកតកាលេក្នុងការជាទីទៅហើយកតកាលេក្នុងការជាទីទៅហើយតាតេគាវុតាំងអស់គាវុត3តេគាវុតាំងអស់គាវុត3ពុណៈពៈពុណៈអពៈសុ3ម្ដងទៀតអពៈសុ3ម្ដងទៀតចាក់តែថាចាក់តែថាតេបុរិសារីបរោះទាំងឡាយនោះតេបុរិសារីបរោះទាំងឡាយនោះឥវិរេសុងហាមហើយឥវិរេសុងហាមហើយគៈមណាំងនៅការទៅគៈមណាំងនៅការទៅពុតលៈតោដោយចំណែកទៅតឹងទោធុលតោដល់ចំណាយទៅតឹងហ្នឹងហើយទៀតគៀវិយោរីមេកោទាំងឡាយគៀវិយោរីមេកោទាំងឡាយវារិសោយអាណានិខังសន្តិយោអដ្ឋังសុនិខังសន្តិយោអដ្ឋังសុបានឈរត្រដុសហើយបានឈរត្រដុសហើយអញ្ញមញ្ញងនៅគ្នានឹងគ្នាអញ្ញមញ្ញងនៅគ្នាហ្នឹងឯងហ្នឹងនឹងនៅគ្នានឹងគ្នានៅគ្នានឹងគ្នាឋានេក្នុងទីឋានេក្នុងទីតេគាវុតេមានគាវុត3ជាប្រមាណតេគាវុតេមាន3គាវុតជាប្រមាណទីខតោដោយចំណាទីខតោដោយបណ្ដោយទីខតោដោយបណ្ដោយឧសភមតេឧសភមតេក្នុងទីមានឧសភៈជាប្រមាណក្នុងទីមានឧសភៈក្នុងឋានេទីឧសភៈចាំសំទោសសំទោសឋានេក្នុងទី
ថានៃក្នុងទីឧសភៈមាតេមានឧសភៈជាប្រមាណឧសភៈមាតេមានឧសភៈជាប្រមាណពុទ្ធោឡាតោដោយចំណាយទៅតឹងពុទ្ធោឡាតោដោយចំណាយទៅតឹងអេវាំងដោយប្រការៈយ៉ាងនេះអេវាំងដោយប្រការៈយ៉ាងនេះមហាសេដ្ឋីរីមហាសេដ្ឋីអសេដ្ឋីរីមហាសេដ្ឋីទៅមើលប្រធានអកិរិយារកបរិសេញ៉ាំងបរោះទាំងឡាយបរិសេញ៉ាំងបរោះទាំងឡាយបេតហាពេសេឲ្យបាត់ហើយតហាចោបេតហាពេសេឲ្យបាត់ហើយវជ្ជទ្វារាំងនៅទ្វានេះក្រោលវជ្ជទ្វារាំងនៅទ្វានេះក្រោលវចនេអ្នកដោយពាក្យអិតថាគេដោយពាក្យអិតថាជាវរិកោទាំងឡាយវរិកោទាំងឡាយអេតការមានប្រមាណប៉ុណ្ណេះអេតការមានប្រមាណប៉ុណ្ណេះអសង្ជាអឡាំងជាសត្វល្មមអឡាំងជាសត្វល្មមល្មមធីតុដល់ធីតាធីតុដល់ធីតាមេមៈរបស់យើងមេមៈរបស់យើងអោតិរមៃមានអោតិរមៃមានសូមហេរីអ្នកទាំងឡាយហេរីអ្នកទាំងឡាយវតិហថាចោបាត់វតិហេថាចោបាត់វារាំងនៅទ្វាកាំងនៅទ្វាអាពៈតិហថានឹងមកពីអីហ្នឹងមកពីមកពីអីដឹងហ៎មកពីអពពោបតធាធាតអបច្ច័យថាវិផតមកពីអពៈហ៎អពៈហ្នឹងអពៈនេះបាត់អទៅណាលុបចោលដោយសោតេតេសុវធិអរិយលោកចោដោយសោតេតេសុវុធិអាសោតេសុវុធិនឹងពាក្យចារប្រើចំពោះនាមពួកនាមអានពួកនិបាតអីនឹងគឺប្រើចំពោះអាតេសុវុធិឯបានបើសោតខ្វជ្ជធាតុមហាសោតនឹងពាក្យចារប្រើចំពោះអខ្យាតហើយនឹងគិតខ្យាតនឹងគិតក្នុងតាតេសុវុធិពាក្យចារប្រើនៅក្នុងនាមពួកនាមពុទ្ធិឯនឹងពាក្យចារប្រើហ្នឹងឯតេសុវុធិហ្នឹងអានឹងតែងផងពួកមហាមហាសោតនេះមាន4យ៉ាងណាយើងទៅតេសុវុធិយើងប្រើសោតមហាសោតនឹងហ្មងទ្វាររេទ្វាររេនីកាទ្វាអាទ្វាទ្វារស្មឹកទ្វារស្មឹកនីកាទ្វាវារស្មឹកនីកាទ្វាតេហពុរិសេហគឺបរោះទាំងឡាយនោះតេហពុរិសេហគឺបរោះទាំងឡាយនោះបតិហិតេបាត់ហើយបតិហិតេបាត់ហើយពេលវគាពេលវគាវោចរីកោដែលមានកម្លាំងទាំងឡាយផងពេលវគាវោចរីកោដែលមានកម្លាំងដល់ច្រើនផងទាំងឡាយផងទាំងឡាយផងដល់ច្រើនចេញមកពីណាដល់ច្រើនច្រើនចេញពីពលៈកម្លាំងដល់រណជីជាតមានតើរីកោដ៏មានកម្លាំងទាំងឡាយផងរីកោហេតុចាមានកម្លាំងដូចច្រើនផងច្រើនទៀតថាមានកម្លាំងដូចច្រើននៅហ្នឹងជីជាប់មាន់ហេតុយោហេតុយោចារីមេកោទាំងឡាយផងហេតុយោចារីមេកោទាំងឡាយផងឧបតិត្វាអាហ្នឹងផ្លោះលោតហ្នឹងលោតលោតចេញហាអាហ្នឹងប្រែជាមានឧបតិត្វាបានគូគ្នាឧបតិត្វានិកមឹងសោ
អបតេត្វាអានេះពីរណាចាអបតេត្វាអបតេត្វានិខមងនិខមងសុលោតហើយលោតហើយចេញទៅហើយលោតហើយលោតហើយចេញទៅហើយពុញ្ញផលេអ្នកព្រោះផលនិបនពុញ្ញផលេអ្នកព្រោះផលនិបនអព្រោះកម្លាំងនិបនពុញ្ញពលេអ្នកបាទអាត្មាផៈនិពៈព្រោះកម្លាំងនិបនពុញ្ញផលេអ្នកព្រោះកម្លាំងនិបនវិសាខាយៈរបស់នាងវិសាខាវិសាខាយៈរបស់នាងវិសាខាអ្នកច្បាប់គុកនេះច្រើនហ្នឹងតើមនុស្សសានឹងការមនុស្សទាំងឡាយទោសាការមនុស្សសានាងការមនុស្សទាំងឡាយតើវិរេនតានាងវិរេនតានាងអេវៈវិរេនតានាងវិរេនតានាងអេវៈកំពុងហាមឃាត់កំពុងហាមឃាត់មែនបិទកំពុងហាមឃាត់កំពុងហាមឃាត់មែនបិទពលវៈគាវោចៈពលវៈគាវោចៈមករូបនេះច្បាស់សេដ្ឋសហសាពលវៈគាវោចៈសេថិសហសាពលវៈគាវោចៈរីកោដែលមានកម្លាំងទាំងឡាយរីកោដែលមានកម្លាំងទាំងឡាយមាន1060ជាប្រមាណផងមាន1060ទាំងឡាយផងទាំងឡាយទៀតណាវិសេសណៈចេញទាំងឡាយនោះនឹងជិះប្រាប់លៃយូរជិះទៅយូរយូរទៅអេវិសេសណៈអត់ចេញទាំងឡាយទេមាន1060ជាប្រមាណផងមានពាន់នៃ60ជាប្រមាណផងប្រែឡើងវិញឈឺក្បាលហើយតតើពលវៈគាវរីកោដែលមានកម្លាំងទាំងឡាយពលវៈគាវរីកោដែលមានកម្លាំងទាំងឡាយសតិសហសាមាន1060ជាប្រមាណសតិសហសាដែលមានពាន់60ជាប្រមាណចាក់ផងទេនុយោរីមេកោទាំងឡាយយោរីមេកោទាំងឡាយសេដ្ឋសហសាមាន1060ជាប្រមាណសេដ្ឋសហសាមាន1060ជាប្រមាណចាក់ផងនខន្តាចេញទៅហើយនខន្តាចេញទៅហើយពលវៈវច្ឆារីកូនកោដែលមានកម្លាំងទាំងឡាយពលវៈវច្ឆារីកូនកោដែលមានកម្លាំងទាំងឡាយតតកាមានប្រមាណប៉ុណ្ណោះតតកាដែលមានប្រមាណប៉ុណ្ណោះនិខន្តាចេញទៅហើយនិខន្តាចេញទៅហើយឧសភារីកោឧសភៈទាំងឡាយឧសភារីកោឧសភៈទាំងឡាយទេសៈតាសាងធេនុណាំងតាសាងធេនុណាំងរបស់មេកោទាំងឡាយនោះរបស់មេកោទាំងឡាយនោះអនុពន្ធាជាឧបតិត្វាអនុពន្ធាឧបតិត្វាអនុពន្ធាជាសត្វលោតជាប់តាមហើយជាសត្វលោតជាប់តាមហើយអហេសុងបានមានហើយអហេសុងបានមានហើយវច្ឆារីសំនួរហោតរមេញមានអីតថាវច្ឆារីសំនួរហោតរមេញមានអីតថាគណៈកោគណៈកោជាវរីកោទាំងឡាយជាវរីកោទាំងឡាយកតាទៅហើយកតាទៅហើយអេវាំងយ៉ាងនេះអេវាំងយ៉ាងនេះនិសន្តេអ្នកព្រោះវិបាកជាគ្រឿងហោចេញនិសន្តេអ្នកព្រោះវិបាកជាគ្រឿងហោចេញកេសកម្មសៈនេះកម្មអ្វីកេសកម្មសៈនៃកម្មអ្វីព្រះហារោរីចម្លាយហោតរមេញមានអិតៈថាព្រ
េហារារីចម្លៃហោតេរមែងមានអីទេថាគៀវបូរីកោទាំងឡាយគៀវបូរីកោទាំងឡាយកតាទៅហើយកតាទៅហើយអេវ៉ាងយ៉ាងនេះអេវ៉ាងយ៉ាងនេះអគ្រូអីអឺវិសាខាយៈវិវិរេនតានាំងវិវិរេនតានាំងទេហរៈសាមណេរានាំងតនទានាសៈកណាដូចមើលឃើញនេះនេះអូនិវិរេនតានាំងនិវិរេនតានាំងតនទានាសៈនោះអឺវិសាខាវិសាខាយៈដាក់នេះអត់តាសាអត់មែនបាទនេះបាទនេះវិសាខាយៈបានវិសាខាយៈនិវិរេនតានាំងនិវិរេនតានាំងតនទានាសៈនៃទានដែរនាងវិសាខានៅទានដែរនាងវិសាខានៃនៃឆថៃបត់នៃទាននៃទានដែរនាងវិសាខាវាយហើយដល់ភិក្ខុនិងសាមណេរទាំងឡាយវាយហើយដល់ភិក្ខុនិងសាមណេរទាំងឡាយអ្នកកាលហាមកាលហាមអ្នកកាលហាមអ្នកកាលហាមគឺទៅក៏ក៏ទៅថ្វាយទានឲ្យភិក្ខុសាមណេរទាំងឡាយណាលោកគ្រូនៅទៅលមមហើយក៏ដល់លោកចាស់ឆាននេះតិចទេនេះឆ្ងាញ់នេះតិចទេនេះឆ្ងាញ់ចឹងណាអញ្ចឹងជាតិក្រោយទៅសម្បីថាពួកសត្វគោទាំងឡាយនេះគេហាមក៏លោតទៅតាមគាត់ដែរហ្នឹងអូលោកចាស់នេះនេះតិចទេនេះតិចទេនេះតិចទេចឹងណាចាំមើលកណាធ្វើចឹងដែរអឺកេរៈបានលើថាបានលើថាសាវិសាខាយរិអាសាវិសាខារីនាងវិសាខានោះសាវិសាខារីនាងវិសាខានោះសង្ឃទាស័យនាមៈជាអ្នកឈ្មោះថាសង្ឃទាស័យសង្ឃទាស័យនាមៈឈ្មោះថាសង្ឃទាស័យកណិតថាអ្នកជាព្រះកណិតថាកណិតថាអ្នកជាព្រះកណិតថាឬព្រះអត់មិញអួយកណាបាក់ហ្នឹងទេតានាងនីធីតាទាំងឡាយតានាងនីធីតាទាំងឡាយសត្វតនាង7ព្រះអង្គសត្វតនាង7ព្រះអង្គប្រញ្ញោរបស់ព្រះជាប្រញ្ញោរបស់ព្រះជាកិកេសៈព្រះនាមថាកិកៃកិកេសៈព្រះនាមថាកិកៃហ្នឹងហើយកសបៈសម្មាសម្ពុទ្ធកាលេកសបៈសម្មាសម្ពុទ្ធកាលេក្នុងការនេះព្រះសម្មាសម្ពុទ្ធព្រះនាមថាកសបៈក្នុងការនៃព្រះសម្មាសម្ពុទ្ធព្រះនាមថាកសបៈនឹងហុតវាមានហុតវាមានអាតតិមានាការថ្វាយតតិមានតតិមានាការថ្វាយនោះតតិមានានោះឈប់អត់ផ្នែកកលាផ្នែកកណាលើបាយហ្វ្រីមើលមិនឃើញទេក្រមមកតតិមានតតិមានាការថ្វាយហ្នឹងហើយបញ្ចកោរៈសតិណังបញ្ចកោកោបញ្ចកោរៈសតិណังនៅទានគឺបញ្ចកោរោនៅទានគឺបញ្ចកោរោភិក្ខុសហសានังដល់ពណ៌នេះភិក្ខុទាំងឡាយភិក្ខុសហសានังដល់ពណ៌នេះភិក្ខុទាំងឡាយវិសតិយា20វិសតិយា20ហើយបាទទៅទៀតអានោះដូចជាទៅមើលនឹងក្រោមទៀតវគ្គចេននេះអាទាសៈបានថ្វាយហើយទាសៈបានថ្វាយហើយ
វចនេអ្នកដោយពាក្យអីតេថាអ្នកដោយពាក្យអីតេថាអីទាំងភោជនាងរីភោជនៈរីភោជននេះអីទាំងភោជនាងរីភោជននេះមេធរាងជារបស់ឆ្ងាញ់មេធរាងជារបស់ឆ្ងាញ់ថោតេរមៃមានថោតេរមៃមានអីទាំងភោជនាងរីភោជននេះអីទាំងភោជនាងរីភោជននេះមនីបាងជារបស់ជាទីពេញចិត្តមនីបាងជារបស់ជារបស់ជាទីពេញចិត្តថោតេរមៃមានរមៃមានតេហារានังចៈដល់ភិក្ខុកំឡោះទាំងឡាយផងតេហារានังចៈដល់ភិក្ខុកំឡោះទាំងឡាយផងអូនំបានតាមតាមបង្ខំថេរៈមួយសិនថេរានังចៈដល់ប្រថេរៈទាំងឡាយផងថេរានังចៈដល់ប្រថេរៈទាំងឡាយផងតេហារានังចៈដល់ភិក្ខុកំឡោះទាំងឡាយផងតេហារានังចៈដល់ភិក្ខុកំឡោះទាំងឡាយផងអឺសាមណេរានังចៈដល់សាមណេរទាំងឡាយផងសាមណេរានังចៈដល់សាមណេរទាំងឡាយផងអរុនជីណោះវាមានវិសេសណៈមួយហ្នឹងគឺនិវេរេតានំពះគាត់ជាវិសេសណៈឲ្យថេរៈទេហរៈហើយនឹងសាមណេរហ្នឹងឯងបាតាំងពតហេតវៈអលង្កិតនិវេរេតានំអបៈបាតាំងពតហេតវៈអលង្កិតនិវេរេតានំអបៈសូមបីអ្នកបិទហើយនៅបាទសូមបីអ្នកបិទហើយនៅបាទកំពុងហាមថាលមមហើយលមមហើយកំពុងហាមថាលមមហើយលមមហើយយើងរូបិខុសាមណេរទាំងឡាយថេរៈទាំងឡាយហាមអាឡង់លមមហ្នឹងញោមអញ្ចឹងញោមហ្នឹងយោញោមនាងសង្កទាស័យគាត់ថានេះអានេះឆ្ងាញ់នេះពេញចិត្តអញ្ចឹងណាណោះញ៉ាត់អីទាំងមធុរងអីទាំងមនីបាំងណោះគៀវរីកោទាំងឡាយគៀវរីកោទាំងឡាយតាពុអាតាពុរិសេហុនិវេរិយមេនីអបៈចាំដងទៀតមើលចុះគៀវរីកោទាំងឡាយគៀវរីកោទាំងឡាយពុរិសេហុវេរិយមេនីអបៈពុរិសេហុនិវេរិយមេមេនីអបៈមេនីមកពីណាវាទេតោះបីគឺបរោះទាំងឡាយកំពុងហាមតោះបីគឺបរោះទាំងឡាយកំពុងហាមតោះបីនឹកខមឹងសុចេញទៅហើយមឹងសុចេញទៅហើយនិសន្តេអ្នកប្រុសវិបាកជាគ្រឿងហោចេញនិសន្តេអ្នកប្រុសវិបាកជាគ្រឿងហោចេញតាសៈទានាសៈនីទាននោះអេវ៉ាំងយ៉ាងនេះតាសៈទានាសៈនីទាននោះអេវ៉ាំងយ៉ាងនេះហ្នឹងហើយបើទានទានមានអីសងច្រើនទីប្រឹងធ្វើទានឲ្យច្រើនសេដ្ឋភរិយារីភរិយារបស់សេដ្ឋីសេដ្ឋភរិយារីភរិយារបស់សេដ្ឋីអហពលហើយតេថាអហពលហើយតេថាកិច្ចចាំងរីកិច្ចសាពេងទាំងពួងកិច្ចចាំងរីកិច្ចសាពេងទាំងពួងសុមហេហៈគឺអ្នកទាំងឡាយសុមហេគឺអ្នកទាំងឡាយតាំងវិតិតាំងចាត់ចែងហើយតាំងវិតិសាំងវិតិហេតាំងចាត់ចែងហើយធីតោដើម្បីធីតាតោដើម្បីធីតាមគ្គយហង្សរបស់យើងមគ្គយហង្សរបស់យើងបណ្ណតែថាតែថាជាសតិសិយោរីខ្ញុំប្រុសនិងខ្ញុំស្រីទាំងឡាយជាសតិសិយោរីខ្ញុំប្រុសនិងខ្ញុំស្រីទាំងឡាយវិយវច្ចការាអ្នកធ្វើនៅការខ្វល់ខ្វាយវិយវច្ចការាអ្នកអ្នកធ្វើនៅ
អ្នកធ្វើនៅកិច្ចត្រូវការខ្វល់ខ្វាយអ្នកធ្វើនៅការខ្វល់ខ្វាយគំហេហៈគឺអ្នកទាំងឡាយគំហេគឺអ្នកទាំងឡាយអ្នកសង្វិតហេតាមិនចាត់ចែងហើយសង្វិហេតេធ្វាមិនចាត់ចែងហើយហេតាឯធ្វាមកពីណាព្រះតាំងការណាំងរីហេតនោះព្រះតាំងការណាំងរីហេតនោះអតតិរមែងមានអតតិរមែងមានកੰការណាព្រោះហេតអ្វីកណ្ណាប្រហែលអ្វីកੰការណាយើងកាន់យកទៅវិជានិបាតហ្មងណានិបាតសមុទាយៈហ្នឹងក៏បានអត់ហ្នឹងវាមានលំដាប់នេះព្រះបាលីបើលោកសរសេរមកគឺលំដាប់ដំបូងគឺបឋមាឃើញអត់កੰងវាបឋមាណការណាហ្នឹងជាបញ្ចមីណហ្នឹងដល់ប្រាំងមុនហើយគឺលំដាប់នេះព្រះបាលីយើងយៈថាតន្តៈបឋមាបញ្ចមីហ្នឹងបាលីសូត្រក្នុងសត្តនិតិមានវាអាចថាមកដោយត្រឡប់មុខត្រឡប់ក្រោយក៏បានទៅពេលខ្លះវិញមិនទៀងថាបញ្ចមៃទៅនៅក្រោយរហូតទេពេលខ្លះក៏មានតតោនិទានហ្នឹងគឺឃើញអត់តតោនិទានហ្នឹងយៈតោនិទានហ្នឹងឯហ្នឹងហ្នឹងក៏មានបញ្ចមៃមុនដែរគឺពេលតែពិចារណាគឺបកម្មាមុននិងបញ្ចមៃក្រោយឬក៏ថាបកម្មានិងឆាត់ថៃហ្នឹងក៏មានសេធេណាអេតកាសៈធនសៈទិណកាលេសេធេណាសេធេណាកាសៈធនសៈតនកាលេក្នុងការនៃទ្រពដែលមានប្រមាណប៉ុណ្ណេះគឺសិទ្ធិឲ្យហើយក្នុងការនៃទ្រពគឺសិទ្ធិដែលមានប្រមាណប៉ុណ្ណេះដែលមានប្រមាណប៉ុណ្ណេះគឺសិទ្ធិឲ្យហើយគឺសិទ្ធិឲ្យហើយអាក្នុងនោះមកចេញមកពីស្មឹងនោះកាលេនោះក្នុងកាលគឺសិទ្ធិគឺសិទ្ធិណានោះដល់ឲ្យនៃត្រមគឺធនាសៈហ្នឹងឯងក្នុងការនៃត្រមធនាសៈនោះតែមានប្រមាណប៉ុណ្ណេះគឺអេតកាសៈនោះគឺសេដ្ឋីគឺសេដ្ឋេណាឲ្យហើយវាសម្ពន្ធយតនៈយតនៈមកពីទាធិនឹងតបច្ច័យនោះពីថាឌីតូអ៊ីណាអណាអ៊ីណាវានោះផ្លាស់តទៅជាអិនណៈនោះហើយបានវាសម្ពន្ធចូលគ្នាតបច្ច័យនោះវាក្នុងការនៃត្រមដែលមានប្រណេះគឺសេដ្ឋីឲ្យហើយតើសេដ្ឋីឬសេដ្ឋីអាចបលហើយតេថាអូដល់មកប៉ណ្ណឹងបាទតទាំងឡាយទាំងពួងដែរដល់ហើយនៅស្ដីទឹកសូមឲ្យជាសត្វបាត់សក្តីទឹកទៅដែរដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែរដល់ហើយនៅស្ដីសោកសូមឲ្យជាសត្វបាត់សក្តីសោកទៅហោង